ស្នេហ៍ស្មោះសប្រកលជូនអូនទុំជីវសូនរូបមងក៏មិនធ្វើស្នេហ៍ប្រាក់ដៃមានន័យខ្លាំងណាស់មិនចាស់ស្នេហ៍អូនដឹងទេស្នេហ៍តែអូនមួយក្នុងដួងចិត្តបងទុំបីស្នេហ៍ស្នងអូនមិនដឹងក៏មិនធ្វើសំត្រាំឲ្យបងបានរួចក្បែរថ្លៃចរណៃមេត្តាដល់បងផងចិត្តតែខំស្រឡាញ់ហើយមិនព្រមចិត្តចាញ់សំខាន់ឬម៉េចបងបាយចង់ខ្ញុំវិញវិញទៅនៅផ្ទះបាយមែនគេបាក់ភ្លើងធៀវហើយណាយកគូគិតទៅមិនបាច់គិតចាស់ចូលក៏ដឹងដែរគេបោះមកតបតបតបខំកឹបលុបតបកាសូនហ្នឹងអត់អីមកអោមួយទៀតអោមួយទៀតអ្នកមីងបងមនុស្សយើងនេះណាក្រក៏ពិបាកមានណាក៏ពិបាកមានគូក៏ពិបាកអត់គូក៏វេទនាមិនដឹងថាជីវិតមួយនេះពេលណាស្រួលទៅណោះ
វាងាយសំខាន់គុំខ្វល់ច្រើនដូចបងនិយាយតាំងពីខាងដើមមកអញ្ចឹងមនុស្សយើងបើសិនជាបានជួបគូគប់ទៅក្នុងវិស័យហើយវាមានភាសាឡើងថាវិញតែឡែកមួយតែឡែកតែមិនគុំ stress ឡើងជោគដែរអូនណាអូនប្រាប់បងថាបងសូនីកំពុងតែមានរឿងជាមួយបងណាងតែបងជាប្អូនរបស់គាត់មកកើតនេះដូចជាមិនដឹងរឿងអីសោះនេះហើយចានក្នុងរាវតែតែមានប៉ះទង្គិចអញ្ចឹងហើយបងមានរឿងជាបំផុតទេហើយតែបងជាប្អូនប្រុសរបស់គាត់មកកើតតាំងពីតូចមកដល់ធំបងមិនដែលធ្វើអីល្អហើយមានប្រយោជន៍ដល់គាត់ទេថែមទាំងឥឡូវនេះងប់នឹងលបែងទៀតហើយហើយអ្វីទាំងអស់ដែលយើងមានបានរងថ្ងៃនេះសុទ្ធតែបងសូនីជួយឲ្យបងទាំងអស់ចុះបងនេះមិនទាន់មានបានអ្វីទេជួយគាត់បន្តិចទេតែមិនទាន់ហួសពេលណាបងវាមិនទាន់ហួសពេលមែនតើពេលណាតើអូនបងឥឡូវនេះបងងប់ងល់នឹងលបែងហើយជាពាក្យគីវ័នកហើយផ្ទះនេះក៏យកប្លង់ទៅដាក់ទៀតឥឡូវនេះតែថ្ងៃមិញយើងបានលួចឡានមកហើយមែនទេហើយក៏បានសងគេក្បិចកប៉ុករួចរាល់ហើយដែរអឺស្របទៅណាសល់12,000ទេតាហើយសល់លុយនេះចង់យ៉ាងម៉េចអូនអត់មានយ៉ាងម៉េចទេអូនគាត់ថាបើសិនជាយើងលេងតែ4-5ដងឈ្នះតែប៉ុណ្ណឹងរហូតហ៎យើងប្រកាសជារួចគេមានអីត្រូវខ្វល់ហ្នឹងមែនទេបងហើយចុះបើចាញ់ទៅធ្វើម៉េចណែបងឯងក៏មាត់ចង្រៃពេកហើយបងមិនបានមាត់ចង្រៃទេតែបងនិយាយទៅវាការពិតព្រោះរដងវាអញ្ចឹងមែនស្អប់បងឯងណាដូចថ្ងៃមិញអញ្ចឹងបងឯងលោថាចាញ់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 តែបែរឃើញឈ្នះអត់ហើយអូនណាបងគិតថាថ្ងៃស្អីយើងទៅលេងបងសូនីម្ដងទៅចាំព្រឹកចាំខលទៅគាត់ហ្នឹងណាបងThank you.
េងដាក់ស្នែងយើងទៅដឹងហើយមិនខួរក្បាលមួយនឹងគាត់តែពីគេចឹងហើយពេលនេះតើក៏មាននឹកខ្ញុំអត់តែបើគេនឹកយើងឯងគេច្បាស់ជាមហោយើងឯងតែពេលនេះខក៏មិនខបាត់សូនឆឹងហ្មងឯងសេងលួចតាក់តងនេះស្អាតដឹងអើយអើអើអញជួយកូនផងមើលអើអើអញមិនដែលបានជួយអីកូននេះព្រោះកូនជួយអើអញរហូតកូនមានអីមិនដែលភ្លេចអើទេតែអើមិនដែលបានជួយកូននេះឥឡូវសោះនោះឲ្យអើជួយកូនផងមកបើសិនជាអើអញចង់ធ្វើឲ្យខ្ញុំតទៀតតជួយកូនបានមើលម៉ែម៉ែជួយកូនច្រើនម៉ែជួយចិញ្ចឹមកូនតាំងពីតូចរហូតអើអញអត់សោះមកអត់យល់អត់ចោលមកតែខ្ញុំមិនភ្លេចគុណអីតែយ៉ាងណាក៏ឲ្យខ្ញុំដែរខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេយេខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេយេសូមឲ្យឯងជួយទៅបន្ទុនចិត្តអូនីសាឲ្យទុនចិត្តតិចបានទេអើអើឯងសារាងស្រាប់ចឹងស្រួលអើឯងចង់ចាក់ថ្នាំអីក៏បានដែរឲ្យតែនាងទុនចិត្តហើយនាងមើលមកឃើញខ្ញុំស្អាតល្អផូរផង់មកឃើញខ្ញុំតម្លាក់លលោកហ្នឹងថាស្អាតជាងគេមកហើយឲ្យខ្ញុំស្លាញ់នាងបានឥឡូវខ្ញុំដឹងតែញ៉ែនាងបានដែរប៉ុន្តែចង់ឲ្យលឿនចង់ឲ្យលឿនទៅនឹងតិចកុំឲ្យយូរអីម៉ែគាត់ចាស់ហើយណាអើម៉ែចាស់ហើយម៉ែគាត់ចង់ឲ្យកូនកាខ្ញុំខ្លាចគាត់នៅឃើញខ្ញុំកាខ្លាចគាត់ស្លាប់ចោលខ្ញុំកាហើយឯងជួយកូនផងបងមកអត់ឃ្លានខ្លាំងមែនបងញ៉ាំនឹងចង់អស់មកទេទំអស់8សាំងអ្នកនេះនំអំដាក់ហូបមានគិតលុយផងហូបកំណាញ់ម្លេះមិនអីទេក្មួយស្រីនៅមានទៀតញ៉ាំទៅអំបងឡាយក៏មានខលមកអត់ពួកគេទាំងពីរនេះទៅបាត់តាំងពីម្សិលមិញរហូតដល់ថ្ងៃនេះហើយនៅមិនទាន់ឃើញត្រឡប់មកផ្ទះវិញទេបាទពួកគេទាំងពីរនេះបានតែពាក់កដាលក្មួយមិនដឹងអ៊ំសុបាយចិត្តប៉ុណ្ណានោះទេ
ហើយអ៊ំមិនបង្ខំទៅគាត់តិចទៅព្រោះម្សិលមិញលឺបងសែងប្រាប់ថាគាត់ក៏ត្រូវលបួដែរបើគេមិនខលប្រាប់អ៊ំផងឲ្យអ៊ំជាឪពុកនេះខលទៅគេកើតដែរអីក្រៃលូទូសាប់លោកប្រុសឡាញគាត់អត់សេវាអត់ថ្មអ៊ំឯងមិនញោទៅគាត់តិចទៅអីលូគាត់មិនហ៊ានទេអ៊ំឯងខ្លាចអ៊ំឯងបាក់ចិត្តអីចឹងណាអ៊ំប្រធានមិនអីទេក្មួយទូសាប់គេណាផៅបែងនឹង2 3នឹងខ្លួននោះអោះនេះលោកស្រីមកហើយអ្មីតែទទួលលោកស្រីទេចាខ្ញុំដឹងហើយបងសាប់អ្មីគេកើតអីហ្នឹងអោះខ្ញុំក៏ដឹងដែរលោកប្រុសអូនផៅអត់ស្រួលខ្លួនហ្នឹងណាមកក្រឹមបាយកំលុកគាត់មើលស្ងាត់តិចបានអត់ជិះមិនសួរមកអ៊ំសាមកយូរអ្ហ៎មកមកស្ទុះឲ្យមកអ៊ំបានជម្រាបសួរមកអ៊ំមកអ៊ំស្អីយើងមកអ៊ំឯងពីកាលណាហើយឯងជាណាធ្វើឆ្ងល់នេះតាខ្ញុំធ្វើការក្រុមហ៊ុនអ៊ំតាធ្វើការក្រុមហ៊ុនអ៊ំតាហើយថ្ងៃហ្នឹងខ្ញុំជូននាងនីសាមកខ្ញុំបើកឡានជូនគាត់មកដល់ហ្នឹងហើយដល់ហើយឃើញអ៊ំប្រុសប្រធានខ្ញុំទៅពិភាក្សាការងារមួយក្រុមការងាររបស់ខ្ញុំហ្នឹងទៅបានទេឋានៈត្រឹមតកង់ឡានសោះនេះហេតុអីក៏មកអង្គុយស្មើច្បាយចឹងនេះថាមែនមែនអាកៃហ្នឹងអត់ចង់អង្គុយទេអង្គុយចុះមកគួយអង្គុយមកបងសំនេះក៏អញ្ចឹងដែរអាយុប្រពន្ធនឹងហើយនេះមិនចេះចាត់ចែងស្អីសោះមិនដឹងខ្យល់ស្អីមែនគាត់ទៅមកចាស់ហ្នឹងល្អតែអ៊ំឯងមួយទេអ៊ំមើលទៅម៉ែមនុស្សមានពូជហ្មងក្រៅពួកហ្នឹងអត់ប្រយោជន៍ហ្មងពួកថ្មលគាត់ថ្មលហ្នឹងបើសិនជាលើលោកហ្នឹងមានមនុស្សល្អល្អដូចអ៊ំឯងច្រើនខ្ញុំមិនក្រទេបាទទឹកនោះមានមិនស្រួលទេវុយអ្នកមានខ្លះក៏ស្រួលអ្នកមានខ្លះក៏ពិបាកអូប្រពន្ធអ៊ំនឹងក៏មិនណយដែរវើយវិបែកនឹងឆ្នាស់ដូចសាហាវហ្មងនិយាយទៅវ៉ាមិនគូសាអញផងដែលសុំបាយអញស៊ីចាអូនបងនឹងថាម្ចាស់អូនច្បាស់ជារងទុក្ខខ្លាំងហើយដែលនៅក្នុងទ្រុងទាំងរៃនេះលោកគ្រូបានផ្ដាំថាគេជួយម្ចាស់អូនអូនគឺជាសត្វរបស់លោកតែបងមិនដឹងថាម៉ែសាច់បងនេះគឺជារលកមួយណាទេព្រោះឯសត្វរបស់លោកនៅលើផែនដីនេះច្រើនណាស់អូនកុំធ្វើចឹងអីអូនបងជួយអូនឡើយអូននេះគឺជាវត្ថុស័ក្តិសិទ្ធិរបស់លោកគ្រូដែលបានឲ្យខ្ញុំលោកគ្រូបានផ្ដាំថាពេលដែលបានជួបម្ចាស់អូនឲ្យបងជុចពិលនេះជុចបំភ្លឺយុទ្ធសលនឹងធ្វើឲ្យអូននឹងខ្លាចជាមនុស្សធម្មតាវិញ
ញុំប្រកាសអណាសូមអរប្រគុណលោកគ្រូដែលបានទៅជួយសិស្សទាន់ពេលវេលាអត់អីទេទៅអង្គុយចុះណាអរប្រគុណលោកគ្រូលោកគ្រូសិស្សគិតថាសិស្សអាចទៅជួយអគ្គមហេសីករណាបានហើយលោកគ្រូឯងទៅចុះក៏ប៉ុន្តែត្រូវស្ដាប់បណ្ដាំយើងកណាលោកគ្រូពេលដែលឯងបានទៅជួបមហេសីរបស់ឯងដែលជាសត្វលលកឯងត្រូវតែវែកមើលក្នុងខ្លួនរបស់នាងឯងលុតរោមរបស់នាងឯងទៅរកមជុលមួយដើមដែលគេដោតក្នុងខ្លួនរបស់នាងបើគេចាក់ចំខ្លួនឯងដកពីខ្លួនចេញបើគេចាក់ចំកដកពីកបើគេចាក់ចំគូតដកពីគូតពេលដែលឯងដកមជុលនោះហើយឯងយកដំបងអាគីរបស់យើងដំបងអាគីនេះយកទៅបញ្ចាំងចំលើតួខ្លួនមហាសេរបស់ចៅឲ្យជាលលងនាងរលាយទៅជាមនុស្សហើយអាចៅអូលោកតាស្ដាយនៅលោកតាយើងបាត់ហើយអានេះគេហៅស្អីដែរលោកតានេះគឺជាពលអាគីមិនបាច់មានតែកេះក៏អាចភ្លើងបានអូមានលេខវាលេខ1លេខ2លេខ3ចូលយកចុះតែតាសុំផ្ដាំណាកណាលោកតាលោកគ្រូតបអាគីនេះឯងមិនអាចចុចចុចលេងឬក៏បើកលេងផ្ដាំបានទេហេតុអីទៅលោកតាបើសិនយើងចុចវាទៅវាអាចនឹងឆេះភ្នំឆេះព្រៃមិនទៅលោកតាមិនមែនទេខ្លាចវាអស់ថ្មកណាលោកតានៅមានរបស់មួយទៀតដែលជាអាវុធរបស់នេះចៅអាចការពារខ្លួនបានវាចាំសន្តិភពណាកណាលោកតាប៉ុន្តែអានេះបន្តិចមួយក្នុងការពារនេះគ្រាន់ទៅអូឯងកុំយកអីឯងមិនទម្លាប់ហូបអញ្ចឹងទុកឲ្យអាត្មាវិញអូលោកគ្រូនេះជាស្អីគេលោកគ្រូរបស់នេះឯងមិនអាចប៉ះបានទេអូលោកគ្រូវាសាហាវណាស់គាត់ចោលចេញផ្សែងនេះគឺជាទឹកតែសម្រាប់ផឹកប៉ុន្តែឯងមិនអាចផឹកវាបានភ្លាមភ្លាមនោះទេណាហេតុអីទៅលោកតាព្រោះវាក្តៅលោកគ្រូមានលោកគ្រូកំពុងតែសុតអកុំផ្លុំដាក់វាបកែមែនលោកតាមិនមែនទេគឺផ្លុំវាឲ្យត្រជាក់អញ្ចឹងខ្ញុំករណាសូមក្រាបលាលោកតាដើម្បីទៅជួយបាសិករបស់ចៅបានហើយឯងទៅចុះប៉ុន្តែឯងត្រូវស្ដាប់បណ្ដាំយើងណាពេលធ្វើដំណើរទៅឯងត្រូវតែដើរទៅមុខហាមដើរថយក្រោយបើឯងដើរទៅមុខហើយដើរថយក្រោយគឺមិនងាយដល់ទេណាចៅកណាលោកតាកណាចង់ចាំពាក្យនេះទុកចិត្តគឺជាដំបូងមានល្អសម្រាប់ខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេយេសោះចុះលោកគ្រូកណាទៅច្បាស់ជាមិនស្គាល់ផ្លូវទេហើយក៏មិនដឹងថាកន្លែងមហេសីកណានៅកន្លែងណាដែរ
ទោះតែលោកគ្រូជួយបង្ហាត់បង្ហាញពីវិជ្ជាសិលបង្ហាញផ្លូវឲ្យគណៈបានដឹងផងកំភៃជឿនឹងឲ្យបល័យឯងបល័យនេះឯងយកទៅប្រើវាចុះពេលដែលឯងប្រើវាឲ្យបានញឹកញាប់វានឹងអាចជួយឲ្យឯងរកមហាសិ័យឯងឃើញណាគណៈលោកតាមកចិត្តយើងហ៎សួរគេកណាលោកតាអូនតាអាចសួរសួរសួរពីណាគេគេបានន័យថាមិនមែនជាលោកគ្រូកណាសុំសោយអុកសុបទឹកនេះដើម្បីយកកម្លាំងលោកគ្រូជួយកូនសិស្សផងអាមច្ចាបងអូយតែចុកមច្ចាអូនមច្ចាបងអូយខ្នំខ្នំមច្ចាបងមច្ចាអូនមហៃសៃអូនមងពិតជានឹកអូនណាស់មហេសីអូនមងស្មានតែអូនស្លាប់ចោលមកចាស់មងបានហើយមកចាស់អូនមហេសីបងពិតជានៅរស់មែននៅរៀងកាយនៅទាំងអស់សោះស្អាតទៀតអូអរគុណលោកគ្រូដែលបានឲ្យវត្ថុទឹកនេះមកមកសះខ្ញុំសុំមានខ្ញុំមានសះអូនអញ្ញុំមានគ្រូអូមិននឹកស្មានថានៅលើលោកនេះនៅមានវត្ថុស័ក្តិសិទ្ធិបែបនេះទៀតបាត់កុំអស់ថ្មអូនបងនឹកអូនឯងណានឹកខ្លាំងមែនណាស់មហេសីអូនបងដេកអត់បាយអត់ទឹកតែសារតែនឹកអូនតើអូនតាយើងនៅនេះយូរមិនបានទេអូនស្រូតទៅនគរយើងវិញស្រូតទៅអូនពេលលើដល់នោះមិនទាន់ភ្លឺយើងអាចឆ្លៀតសំដំលេចបានតាមទៅអូនត្រូវទៅអូនមើលទៅអូនមច្ចាអូនបងយល់ថាមច្ចាអូនទៅរៀបអណត្តិមុនទៅអត់ទេមច្ចាបងខ្ញុំមច្ចាចង់ឃើញពីរអ្នកហ្នឹងស្លាប់តែផ្ទាល់ប៉ុន្តែខ្ញុំម្ចាស់តែម្ដងអូម្ចាស់អូននឹងបានដូចម្ដងប៉ះម្ចាស់អូនមានកន្លែងប្រថាប់ស្រាប់អូយបើពួកអង្គតាយកអត់តាន់ទេម្ចាស់អូនអូម្ចាស់អូនមានសម្លេងឆ្កែព្រុសប្រហែលជាចិត្តផ្ទះអ្នកភូមិហើយអូ
ម្ចាស់អូនមិនអីទេម្ចាស់អូនជើងវែងម្ចាស់បងជើងខ្លីរត់តាមចង់ងប់រត់មិនចង់ឈឺនេះឥឡូវម្ចាស់បងទៅរកទឹកណាទៅទូអស់ម្ចាស់អូនសោយនៅក្បែរផៃតែមានទឹកកាន់ទៅជួបនេះគឺជាវត្ថុទិព្វរបស់គ្រូបងឲ្យវាស័ក្តិសិទ្ធិខ្លាំងណាស់ពេលម្ចាស់អូនដឹងថាសត្រូវមកក្បែរខ្លួនទោះជាណាក៏ដោយយើងយកវត្ថុទិព្វនេះចុចចំកន្លែងនេះពលឿចំមុខវាខ្ញុំភ្លើងកាទូពេលដល់វាភ្លើងភ្លឺចំមុខវាណាយើងដឹងហើយថាវាជាណាពេលគាត់ច្បាស់ថាសត្រូវរួចកំបិតយើងបិទភ្លើងវិញទីដងបិទងឹតពេលណាលូនរត់ឲ្យផុតព្រោះហើយណាកាទូបងតើហាប់ចៅថាសាខ្លួនផងពន្លឺមកពីណាលោកមេតបក្រាទូព្រះអង្គគឺពន្លឺផ្ទៃបន្ទោលក្រាទូណែលោកមេតបពន្លឺផ្ទៃបន្ទោលស្អីម៉េចអញ្ចឹងឲ្យមានផ្ទៃបន្ទោលមកពីណាម្ចាស់អូនញញីសំហេតុសំផលបើសិនជាផ្ទៃបន្ទោលវានៅខាងលើតែនេះពន្លឺចេញមកខាងក្រោមសង្ស័យតែពន្លឺនេះចេញពីកន្លែងអាចោពីងវាំងហើយមើលទៅនោះពន្លឺនេះនៅខាងមុខនេះទេក្រាបទូលបើសិនជាព្រះអង្គចង់ជ្រាបច្បាស់សូមព្រះអង្គយាងក្រាបទូលមកចោលមកចោលអូយអូយមកចោលណាស់ឯអូនបងខំភ័យបងស្មានថាអូនឯងពេលអូនឯងប្រាណហ្នឹងបងគិតថាអូនឯងមានគ្រោះថ្នាក់ហើយបងប្រាប់អូនឯងថាពេលអត់មានរឿងអីក៏ដោយមានរឿងដល់អាយុជីវិតបានយកអាហ្នឹងប្រើហើយហេតុអីក៏អូនឯងយកអាហ្នឹងចុចលេងចាំថាអូនបងឃើញតំណងឆាអូនឯងដឹងចុចអស់ថ្មអត់កុំលេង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 យកទៅទៅមើលឃើញយើងណាអូណាស់ឯអូនទឹកបងភ័យភ័យបងចាក់ចោលអស់ហើយអាយចង់រត់ទៅណាក៏គេចមិនផុតពីយើងដែរពួកអាប្អូនទុរយុសមានគេមានឈ្មោះដល់សាងទៅអំពើអាក្រក់មិនដែរស្ដាប់ពរិបន្ទូប្រាប់បិតាយើងមិនចង់ស្ដាប់ឯងកុំមកហៅយើងថាជាប្អូននោះអាចចោលពីងវាំងថ្ងៃនេះគឺជាថ្ងៃអបអសានរបស់ឯងអីមិនឲ្យដឹងច្បាស់ម៉េះយើងដឹងតែគ្រូទីថាអាយុវែងណាមិនអាចវែងបានទេឯងនេះដែលត្រូវងប់ថ្ងៃនេះនោះបជាសល់កពេចកពុកចង់មកសម្លាប់យើងចៅអូនហុចវត្ថុស័ក្តិសិទ្ធិបងមកបងនឹងបំផ្លាញខួរក្បាលវាចោលសល់កពេចកពុកចង់កំចាប់យើងលោកមេតបចូលចាប់វាណែហើយនៅស្អីទៀតចូលចាប់ពួកអាចារ្យពៀនវាំងណែលឿនណាពួកអញហ៊ានពួកអញដឹងថាអញជាណាទេអញជាព្រះអង្គនេះគឺជាមហាសិទ្ធិរបស់អញហើយស្ដាប់នេះណាស្ដាប់អញបើសិនជាឲ្យស្ដាប់វាយើងនឹងប្រហារជីវិតពួកអាចោចចាំបងអត់អីក៏អត់មានពលឹង
ម្ចាស់អូនហើយតែអានឹងវាប្រើថ្មអូនឯងទៅលេងតតអត់ថ្មអលើបជាសិលពេកកពុកខ្ញុំមិនមកបលមកកំចាប់វាវាទៅមិនរួញទេម្ចាស់មកអូម្ចាស់មកតោះម្ចាស់អូនម្ចាស់មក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 អូយយោសាប់សោះអូយយោសាប់ឡើងលេមឡាមហើយមកយោសាប់ទៀតអីយោសាប់ឃើញគាត់រហូតចឹងតើនាងជាគូព្រេងនឹងកូនមែនក៏អីប៉ាបើមែនល្អខ្លាំងណាស់ប៉ាព្រោះអីកូនពេលដែលកូនឃើញនាងម្ដងម្ដងពិសេសអាពេលនាងខឹងកូននាងស្ដីឲ្យកូននាងប្រមាថមើលងាយកូនសម្រស់របស់នាងចាក់ដោតបេះដូងកូនយកទៅនាងគូឲ្យស្រឡាញ់គូឲ្យខ្លាញ់គូឲ្យខ្លាញ់គូឲ្យខ្លាញ់ខ្លាំងណាស់ប៉ាអត់ទេខ្ញុំមិនមែនគូប្រេងមួយគាត់ទេតែខាត់គឺមិនមែនមិនមែនចុះបើរឿងនេះវាជាការពិតតើនាងគិតយ៉ាងណានោះតែបើគិតទៅមានអីប៉ាបើអត់ស្រឡាញ់បកាយទៅចាប់ហឹងបាត់ប៉ណ្ណឹងសោះទោះទៅដោះថ្លៃប៉ុណ្ណាគាត់អាសង្ហាកូនប៉ាពុះពីខំធ្វើការរកលុយលក់ដីលក់មាន់លក់ទាលក់គោលក់ក្របីខ្ចីលុយធនាគារខ្ចីលុយអង្គការធ្វើយ៉ាងណាយកនាងរៀបការធ្វើជាប្រពន្ធឲ្យបានពីអាសង្ហាកូនប៉ាឆាលុយប៉ុណ្ណាកុំយកទេគ្រាន់ឃើញមុខលេបចូលគាត់នៅឃើញមុខនោះពឺសបងកែបកុំគិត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 ដេកសុំវល់ជប់យោសាប់អូខេដេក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 លីសាអូនប្រពន្ធសម្លាញ់បើសិនអូនបានបងជាប្តីបងនឹងថ្នាក់ថ្នមអូនបងបោះលិតអង្អែលឲ្យអូនរស់នៅក្នុងលើកំណោមាសប្រាក់បងសុំតែម្យ៉ាងទេគឺអូនបកើតកូនបងឲ្យបានច្រើន10 20រាប់រយរាប់ពាន់អ្នកតែកុំឲ្យកូនយើងចេះពេកខ្លាចវាបដៅបងឬបងល្ងងណាស់ខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេយេខ្ញុំពីតូចរៀនមិនពូកែប៉ុនខាងតែលួចមើលគេយេលីសាអូនប្រពន្ធសម្លាញ់បងសុំអូនបានបងជាប្តីបងនឹងថ្នាក់ថ្នមអូនបងបោះលិតអង្អែលឲ្យអូនរស់នៅក្នុងលើកំណោមាសប្រាក់បងសុំតែម្យ៉ាងទេគឺអូនបកើតកូនបងឲ្យបានច្រើន10 20រាប់រយរាប់ពាន់អ្នកតែកុំឲ្យកូនយើងចេះពេកខ្លាចវាបដៅបងឬបងល្ងងណាស់ប៉ានប៉ាមែនមិញខ្ញុំតង់ឲ្យប៉ាខ្លាចមាត់ព្រោះមករយៈហ្នឹងឃើញថាប៉ាស្គមច្រើនឲ្យប៉ាពិសាគ្រឿងសមុទ្រអានេះហៅថាងាវប៉ាប៉ាឯងកុំខំអានេះគេបោកចាត់បាក់ថ្មិញងាវងាវរឿងនៅស្រុកខ្មែរយ៉ាងទេ
មានស្នាដៃកូនខ្មែរប៉ាខ្សែផ្សោយផ្សារចោះកំភ្លេចជួយកូនចៅបានតែបាច់ផងលោកប៉ាសាធុសាធុសាធុដូចជាមិនមែនបងប្អូនធម្មតាវិញមួយក៏កំសុងកុហកអរគុណអីតែបើខំចិត្តជួយខ្ញុំមកបងអីបើខំចិត្តទេបងជួយអូនឯងមកដល់ចិត្តស្មោះបងបានហើយទៅធ្វើការចុះមនុស្សគ្មានហេតុផលអូនឯងចុះមកលុចជួងសុំទោសអូនឯងមែនបាយម៉ាយម៉ាយម៉ាយគាត់ចង់ប្រាប់ថាខ្លួនជាប្រុសហើយធ្វើច្រកប្រុសខ្លះហើយកុំធ្វើច្រកស្រីអូខេទូបញ្ជាតែទៀតណាបាទម៉ាក់ហើយរឿងហ្នឹងម៉ាញ់គិតមិនចេះមានគិតយ៉ាងម៉េចកូនបើប៉ាកូនក្នុងផ្ទះនេះដូចអ្នកធំអញ្ចឹងមិនអាចមកសុំទោសម៉ាក់បានហើយអ្វីដែលម៉ាក់ស្នើសុំនោះគាត់ក៏មិនព្រមធ្វើតាមដែរលោកស្រីអ្ហ៎លោកស្រីមើលញ៉ះពេលលោកស្រីហាញញុំមកអំសំស្លាប់ញុំឡើងចង់ឈប់គាត់ភ្នែកឯងហើយចង់ស៊ីសាច់ញុំទាំងរស់ទៀតចុះឯងនេះទៅខ្លាចវាធ្វើអីមានយើងឲ្យចងងោហើយនេះឯងខ្លាចវាយើងជាអ្នកការពារឯងយើងមិនឲ្យវាមកធ្វើបាបឯងបាននេះចាលោកស្រីហើយចាំមកគិតមិនម៉ាក់រងថ្ងៃនេះមិនដឹងថាត្រូវធ្វើម៉េចទេម៉ាក់ជាប្រពន្ធស្របច្បាប់គ្រាន់តែដេញសហាយចេញពីផ្ទះប៉ុណ្ណឹងនេះធ្វើមិនបានណាផ្ទះមួយនេះម៉ាក់ក៏មិនចង់រស់នៅដែរហើយយ៉ាងម៉េចទាំងព្រឹកព្រលឹមមិនព្រមគិតរឿងរស់ស៊ីទេគិតតែរឿងក្តៅក្រហាយដាក់ខ្លួនចឹងអ្នកណាគិតថាខ្ញុំនេះសន្សំរឿងហ៎ខ្ញុំគ្រាន់តែនិយាយជាមួយនឹងកូនកូននេះក៏អត់បានដែរបងឯងបានបងមិនបិទសិទ្ធអូនទេប៉ុន្តែបងគ្រាន់តែប្រាប់ថាអ្វីដែលបងសម្រេចហើយគឺនៅដដែលមិនមានការផ្លាស់ប្ដូរទេមិនក៏នាំគ្នាយកតែរឿងក្តៅក្រហាយយកមកដាក់នៅក្នុងខ្លួនអញ្ចឹងណោះមិនគិតរឿងរស់ស៊ីខ្លះផងទៅទាំងអស់គ្នានេះខ្ញុំឆ្ងល់បងឯងនេះព្រោះថ្ងៃនេះខ្ញុំដឹងថាបងជាមេគ្រួសារនៅក្នុងគ្រួសារមួយនេះប៉ុន្តែបងគួរតែបើកសិតខ្លះទៅបងកុំគៀបសង្កត់លើពួកខ្ញុំខ្លាំងពេកខ្ញុំអត់សុខចិត្តទេខ្ញុំមិនសុខចិត្តឲ្យបងធ្វើអញ្ចឹងមកដាក់ពួកខ្ញុំទេបើអូនមិនសុខចិត្តអូនចង់យ៉ាងម៉េចហ៎នេះជាសិទ្ធិរបស់អូនបងមិនខៀខាំងឬហាមឃាត់អូនទេតែបងគ្រាន់តែប្រាប់អូនថាបងបានសម្រេចចិត្តហើយគឺមិនប្រែប្រួលទេមិនដូចអូននោះទេមិនដូចខ្ញុំយ៉ាងម៉េចបងនិយាយមកខ្ញុំធ្វើស្អីគេខ្លះបើអូនចន់សុខបន្តទៀតអូនគួរតែស្ដាប់បងខ្លះទៅតែបើអូនប្រឆាំងជាមួយនឹងបងតាមចិត្តអូនទៅបងមិនហាមឃាត់អូននោះទេលោកប្រុសលោកស្រីក្មួយក្មួយអញ្ជើញសោះស្រូបអាហារពេលព្រឹកចាស៊ីមចូលទេ
ខ្ញុំមិនអាចស៊ីបាយសត្រូវដែលធ្វើឲ្យព្រួយខ្លាចត្រូវឆ្នាំពុលខ្ញុំក៏ស៊ីចូលដូចគ្នាតាកូនតានាំគ្នាទៅញ៉ាំឯនៅខាងក្រៅជប់សិនតែអ្នកទាំងអស់វាចង់យ៉ាងម៉េចទៅហ៎មានអីងាយងាយតាគ្រាន់តែដេញអ្នកខ្លះចេញពីផ្ទះហ្នឹងទៅវាចប់រឿងឯប៉ាបានបាទអ្នកទាំងអស់គ្នាមិនទុកចិត្តខ្ញុំមិនផ្ដល់កិត្តិយសឲ្យខ្ញុំចង់ជន់លើក្បាលខ្ញុំហើយសំអាងលើផោះតាងប៉ុណ្ណឹងក៏គ្មានច្បាប់ណាគេជឿដែរមិនអីទេខ្ញុំបំពេញតាមបំណងអ្នកទាំងអស់គ្នាបានចាំណាកុំស្ដាយក្រោយឲ្យសោះព្រោះនេះជាការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាបោកសំចា៎រៀបចំសម្លៀកបំពាក់ជិញពីផ្ទះខ្ញុំទៅខ្ញុំរៀបចំតាំងពីយប់ម្លេះលោកប្រុសអរគុណហើយណាលោកស្រីដែលបានផ្ដល់ការងារឲ្យខ្ញុំធ្វើកន្លងមកជាង10ឆ្នាំនេះតែមុននឹងខ្ញុំចាញ់ខ្ញុំចង់ប្រាប់លោកស្រីតែម្យ៉ាងថាលោកស្រីនេះណាជាមនុស្សស្រីដែលមានសំណាងធំណាស់ដែលបានស្វាមីដូចជាលោកប្រុសខ្ញុំដឹងខ្លួនឯងច្បាស់ណាស់មិនបាច់បងនិយាយក៏ខ្ញុំដឹងដែររឿងនេះលោកស្រីធ្វើអីខ្លះណាក៏លោកប្រុសដឹងដែរព្រោះថាលោកប្រុសមានភ័ស្តុតាងទាំងអស់ក្រាន់តែលោកមិនចង់រអរឿងក៏ព្រោះអីក៏ព្រោះតែដើម្បីសុភមង្គលគ្រួសារអញ្ចឹងហើយទៅលោកប្រុសណាស៊ូត្រាំតែរហូតមកខ្ញុំចង់និយាយថាបើលោកស្រីហើយនឹងក្មួយក្មួយយល់ច្រឡំលើគាត់នោះណាគឺខុសហើយអញ្ចឹងអ្នកទាំងអស់គ្នាគួរតែស្ដាប់លោកប្រុសមានប្រសាសន៍ខ្លះទៅខ្ញុំសួរបងបងនិយាយអញ្ចឹងនេះចង់មានន័យថាម៉េចហើយដឹងរឿងនោះខ្ញុំធ្វើស្អីគេនិយាយមកថាខ្ញុំនេះធ្វើស្អីអឺលោកស្រីជាភរិយាគួរតែសួរលោកខ្លួនឯងទៅខ្ញុំសូមជម្រាបលាសិនហើយលោកប្រុសបាទបងនេះលោកត្រីត្រូវការឆៃឆេអីដែរទេចាមិនបាច់ទេអញ្ជើញអញ្ចឹងសូមថែរក្សាខ្លួនទាំងអស់គ្នាណាអញ្ជើញខ្ញុំដឹងហើយខ្ញុំជម្រាបលាសិនហើយលោកប្រុសសោកស្ដាយផងណាបងចាមិនអីទេលោកប្រុសជួយចាំបងចាយ៉ាងម៉េចហើយមែនហើយចាមានអីចានិយាយធំមកមែនហើយចាអូគេបានសារភាពប្រាប់ចាអស់ហើយគឺគេថាគេឆ្លៃសារអីហ្នឹងណាក្រឿនលួចឆ្លៃខ្ញុំសារបង $1,000នេះណាចាយគ្រប់ទៅបងគ្រាន់តែចាក់សាំងឡានហ្នឹងចង់អស់បាត់ហើយបាទចេះចាយគឺគ្រប់ហើយតែបើមិនចេះចាយកុំថា1,000ដូចមុន 10,000